ទស្សនិកជនជាទីមេត្រីនៅថ្ងៃទី27ខែតុលាក្រសួងធនធានទឹកនិងអូតូនីយមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី28ខែតុលាដល់ថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2020អតិពលព្យុះមូឡៅនឹងធ្វើឲ្យកម្ពុជាមានភ្លៀងធ្លាក់ពីតិចទៅច្រើនក្រសួងធនធានទឹកនិងអូតូនីយមនៅថ្ងៃទី27ខែតុលាឆ្នាំ2020បានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី28ខែតុលាដល់ថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020ក្រសួងបានបញ្ជាក់ថាយោងតាមការប្រែប្រួលអាកាសធាតុបង្ហាញឲ្យឃើញថានៅថ្ងៃទី26ខែតុលាឆ្នាំ2020ព្យុះទី18ឈ្មោះមូឡៅបានបង្កើនឥទ្ធិពលរបស់ខ្លួនក្នុងសមុទ្រចិនខាងត្បូងព្យុះនេះមានទិសដៅឆ្ពោះទៅប្រទេសវៀតណាមត្រង់ចំណុចខេត្តខ្វាងៃរួចថមថយឥទ្ធិពលបន្តបន្ទាប់ឆ្លងកាត់ប្រទេសឡាវនិងប្រទេសថៃនាថ្ងៃទី29ខែតុលាឆ្នាំ2020ជ្រលងវិសម្ពាធនិងសម្ពាធទាបមូឡៅមានឥទ្ធិពលមកលើកម្ពុជានៅថ្ងៃទី28ដល់ថ្ងៃទី29ខែតុលាឆ្នាំ2020ស្ថានភាពបែបនេះធ្វើឲ្យមួយបណ្ដាខេត្តនៅតំបន់វាលទំនាបសីតុណ្ហភាពអបបរមាមានពី20ដល់22អង្សាសេសីតុណ្ហភាពអតិបរមាមានពី27ដល់30អង្សាសេបណ្ដារាជធានីនិងខេត្តមួយចំនួននៅភាគខាងក្រោមនិងជាប់ព្រំដែនវៀតណាមភ្លៀងនៅបន្តមានក្នុងកម្រិតពីតិចទៅមធ្យមរហូតដល់ថ្ងៃទី2ខែវិច្ឆិកាតែសម្រាប់ថ្ងៃទី28ដល់29ខែតុលាពិសេសភាគពាយ័ព្យនឹងមានភ្លៀងធ្លាក់រីបាយក្នុងកម្រិតបរិមាណពីមធ្យមទៅច្រើន2បណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងកំពង់រៀបអេសានសីតុណ្ហភាពអបបរមាមានពី20ដល់22អង្សាសេសីតុណ្ហភាពអតិបរមាមានពី27ដល់30អង្សាសេភ្លៀងនៅបន្តមានកម្រិតពីតិចទៅបង្គួររហូតដល់ថ្ងៃទី2ខែវិច្ឆិកាតែច្រើនលីលំនឹងខ្យល់ខ្លាំងនៅថ្ងៃទី28ដល់ថ្ងៃទី29ខែតុលា3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី22ដល់24អង្សាសេសីតុណ្ហភាពអតិបរមាមានពី27ដល់29អង្សាសេនិងអាចមានភ្លៀងធ្លាក់រីបាយនៅក្នុងកម្រិតបរិមាណពីតិចទៅច្រើនជាមួយគ្នានេះក្រសួងអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋសូមយកចិត្តទុកដាក់ប្រុងប្រយ័ត្នដើម្បីជៀសវាងនៅគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុ